លោក ਨੇ សប្បរសជាទីមេត្រីព្រះមហាធម្មមិលង្ការោច័ន្ទសុជុនព្រះគ្រូចាធិកាវត្តប្រាសាទស្រះកណ្ដាស់ខ្ចាស់ខេត្តបន្ទាយមានជ័យបន្ទាប់ពីការសម្រាព្យាបាលរយៈពេល5ថ្ងៃកន្លងមកនេះឃើញថាសុខភាពរបស់ព្រះអង្គគ្រូប្រសើរឡើងពីមួយថ្ងៃទៅមួយថ្ងៃជាលំដាប់គួររំលឹកផងដែរថាព្រះអង្គគ្រូបានជួបឧបតវៈហេតុនៅវេលាម៉ោង5 30នាទីល្ងាចកាលពីថ្ងៃអង្គារ6កើតខែមីនាឆ្នាំជូតទោសពុទ្ធសករាជ2564ត្រូវនឹងថ្ងៃទី19ខែមករាឆ្នាំ2021ក្នុងគណៈពេតដែលព្រះអង្គមន្ត្រុពិនិតដងស្ទឹងនេរញ្ជរីចំឡងនៅវត្តប្រាសាទស្រះគណ្ដាសខ្ចាស់បណ្ដាលឲ្យបាក់ជាងខាងឆ្វេងដែលឡាយនៅក្នុងថ្ងៃសៅរ៍10កើតខែមីនាឆ្នាំជូតទោសពុទ្ធសករាជ2564ត្រូវនឹងថ្ងៃទី23ខែមករាឆ្នាំ2021នេះ មានប្រសងនឹងពុទ្ធបរិស័ទជាច្រើនបាននិមន្តនឹងអញ្ជើញមកពីគ្រប់មជ្ឈដ្ឋានដើម្បីសួរសុខទុក្ខព្រះអង្គគ្រូក្នុងនោះមានពុទ្ធបរិស័ទអញ្ជើញមកពីក្រុងសេរីសុភ័ណ្ឌប្រសងនឹងពុទ្ធបរិស័ទចំណុចជើងវត្តប្រាសាទស្រះកណាខចាស់ប្រសងដែលនិមន្តមកអំពីខេត្តសៀមរាបព្រះអង្គគ្រូហ៊ីសុផាលីនព្រះគ្រូចាត់តិកាវត្តប្រលំជ្រៃពុទ្ធបរិស័ទក្រុងប៉ោយប៉ែតនិងពុទ្ធបរិស័ទខេត្តកំពង់ធំពុទ្ធបរិស័ទខេត្តកណ្ដាល ពុទ្ធបរិស័ទអញ្ជើញមកពីរាជធានីភ្នំពេញពុទ្ធបរិស័ទស្រុកមង្គលបុរីពុទ្ធបរិស័ទនៅប្រទេសថៃបានផ្តាយការសូត្រសូកទុកចំពោះព្រះមហាធម្មមាលង្ការោច័ន្ទសុជុនតាមរយៈប្រសង្ឃនៅវត្តកំព្រិញនិងពុទ្ធបរិស័ទក្រុងសរិសភ័ណ្ឌបានអញ្ជើញមកសូត្រសូកទុកនិងបានទុកដាក់ថវិកាមួយចំនួនសម្រាប់ដោះស្រាយបញ្ហាសុខភាពផងដែរសូមប្រកាសពោចំពោះប្រសង្ឃគ្រប់ព្រះអង្គ និងជូនពោចំពោះអាចារ្យដំលោកចន្ទទៀវនិងពុទ្ធបរិស័ទជិតឆ្ងាយទាំងអស់ដែលបាននិមន្តក្នុងអជ័យមកសួរសុខទុក្ខប្រអង្គគ្រូក្នុងថ្ងៃនេះសូមជួលប្រទេសនិងពុទ្ធព у ៤ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីអខានឡើយសូមអរប្រគុណនិងសូមអរគុណ